អរុនសួស្តីព្រឹកនេះងើបព្រឹកតែហ្មងមកហាត់ប្រាណនៅមាត់សមុទ្របាទព្រឹកព្រលឹមថ្ងៃនេះទឹកសមុទ្រឡើងខ្លាំងឡើងមកចង់ជិតដល់ផ្លូវដើរមកលោកខ្លាំងហ៎ដើរហាត់ប្រាណបន្តិចព្រឹកព្រឹកទឹកទៀតដល់ដល់ផ្លូវផ្លូវបែកអស់នេះណាកន្លែងតំបន់ទេសចរនេះនៅខេត្តតយងនៅភូមិប្រែទូកនេះសាទគេចូលមកវិញគេចូលពីព្រឹកអញ្ចឹងទៅមានទូកខ្លះគេចូលពីព្រឹកព្រឹកអញ្ចឹងណាទូកគេទៅរត់គេទៅរមឹកបាទនេះបកគោលសសនេះកន្លែងផ្លូវទូកគេគឺចោលទូកសម្រាប់ចេញទូកតាមប្រឡោះអញ្ចឹងទៅវាបើមិនតាមប្រឡោះវាអញ្ចឹងកន្លែងខាងខាងបកគោលនេះវាទឹកវារាក់អស់ហើយប្រឡោះនៅមុខអស់ប្រឡោះគេមានចូលទូកនេះកន្លែងតំបន់ទេសចរគេព្រឹកព្រឹកទៅមិនមនុស្សបានបាទអង្គទីថ្ងៃទៅចូលយប់ម៉ោង8ម៉ោង9មនុស្សពេញហើយបើជាពិសេសថ្ងៃសៅរ៍អាទិត្យវិញពេញទាំងអស់ហ្នឹងហើយខាងក្រោមហ្នឹងខាងក្រោមហ្នឹងមានកន្លែងអីកន្លែងជួបម្ហូបអាហារគឺយើងនិយាយខ្ញុំមកតាមមកអង្គុយលេងចិត្តកន្លែងខ្ញុំនៅដែរប្រហែលជា300ម៉ែត្រចេញមកមិនផ្ទះថ្ងៃនេះទឹកឡើងធំដូចព្រឹកធម្មតាវាឡើងមិនសូវធំហ្មងនេះកន្លែងហ្នឹងស្ទឹកតដីស្ទឹកខ្សាច់មើលឃើញខ្សាច់ដល់កោទី2បកោសសរទី2មកទឹកខ្សាច់នៅពីព្រឹកដែរដូចតែដើរហាត់ប្រាណតិចតួចតែដើរលេងគន់ដល់ម៉ោងទៅធ្វើការអត់ដល់ខាងនេះវាមកដល់លើសម្រាប់នេះម៉ោង6កន្លះតែពីម៉ោង5ធួនេះធួនេះនៅមុខផ្ទះទីទួចថ្ងៃរះល្អនេះកន្លែងប្រគួនជាទុំធ្វើមិនទាន់ហើយ